ភ្លើងតែងក្តៅ ជីវិតតែងមានបញ្ហា គ្មានអ្នកណាជៀសរួចទេ ច្នៃខួរក្បាលអ្នកឲ្យក្លាយជាសួនផ្កា ទម្លាប់គិតរឿងល្អៗ កុំពូកែទើសពេក លំបាកតែខ្លួនឯង ដើរបានមួយជំហានទៀតដួល ក៏ត្រូវតែដើរដែរ និយាយតិចប្រសើរជាងនិយាយច្រើនតែអត់បានការ ក្រទ្រព្យនាំឲ្យលំបាក ក្រគុណធម៌នាំឲ្យកើតទុក្ខ កុំអាងចំណេះ កុំអាងអំណាច កុំលើកខ្លួនពេក កុំមើលងាយមនុស្ស មានទ្រព្យតែចិត្តមួម៉ៅក្តៅក្រហាយ មិនប្រសើរឡើយ អ្នកមិនអាចបង្ខំពងមាន់ឲ្យញាស់មុនពេលកំណត់បានទេ រៀនរង់ចាំ រៀនព្រមខ្លះទើបមិនសូវមានទុក្ខ អ្វីៗមិនចេះតែបានតាមចិត្តទេ និយាយច្រើនតែអត់ប្រយោជន៍ យូរៗទៅអស់តម្លៃខ្លួនឯង មានទ្រព្យផង មានធម៌ផង ទើបមានសុខពិត មិនដឹងស្លាប់ថ្ងៃណាទេ ខំខឹងយកទៅណា ព្យាយាមសាងល្អពីក្មេងទៅ កុំចាំដល់ចាស់ ជីវិតមិនទៀងទេ ត្រូវសាងល្អឲ្យហើយ អ្នកនិយាយច្រើន មិនប្រាកដថាចេះច្រើនទេ សង្រួមកាយវាចាចិត្ត ជីវិតបានសុខស្ងប់ កុំចេះតែថាធ្វើផង កុំចេះតែស្មានពិចារណាផង កុំចេះតែខឹងរកហេតុផលផង ចិត្តអាក្រក់បាប ចិត្តល្អបុណ្យ ងាយយល់ កុំមានអ្នកពេក ចេះស្ដាប់គេផង កំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកដំបូងគេ កុំស្ដាយក្រោយអី ព្រោះបើស្ដាយទៅក៏កែមិនបានដដែល កុំកើតទុក្ខនឹងរឿងដែលមិនទាន់កើតឡើងពេកអី កុំយកពាក្យគេមកគិតហើយដេកកើតទុក្ខឡើយ រៀនសរសើរពេលឃើញគេធ្វើល្អ រៀនទទួលយកការពិតទើបមិនសូវកើតទុក្ខខ្លាំង ទម្លាប់នឹកគិតរឿងណាដែលនាំឲ្យរីករាយចិត្ត កុំនិយាយដើមគេអី គេដឹងគេស្អប់ ហើយមានបាបទៀត ប្រឹងសាងល្អឲ្យហើយ កុំចាំថ្ងៃស្អែក ខឹងតែកុំគុំអី រៀនភ្លេចខ្លះទៅ បានសុខជាង ច្រណែនគេមិនបានអ្វីមកអ្នកទេ បានត្រឹមតែក្តៅក្រហាយនិយាយច្រើនតែឥតប្រយោជន៍នៅស្ងៀមប្រសើរជាងហួងហែងច្រើនមានទុក្ខច្រើនសម្លាប់កំហឹងបានទើបរស់នៅបានសុខអ្នកចេះកែខ្លួនចាត់ទុកជាបណ្ឌិតឈ្នះខ្លួនឯងប្រសើរជាងឈ្នះមនុស្សរាប់ពាន់នាក់ស្ដាប់ធម៌នាំឲ្យកើតបញ្ញាជួយដោះស្រាយបញ្ហាជីវិតសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកខឹងច្រើនជីវិតក្តៅក្រហាយច្រើនស្លាប់ទៅយកអ្វីមិនបានទេរៀនធ្វើទានខ្លះទៅបើខឹងកុំគុំរៀនភ្លេចខ្លះទើបមិនសូវមានទុក្ខតម្រូវចិត្តមនុស្សគ្រប់គ្នាមិនបានទេគិតថាល្អធ្វើទៅកុំសូនសាញពេកគិតធូធូខ្លះទៅល្អិតពេកទៅមុខមិនរួចទេកុំនិយាយដើមគេអីបាបហើយគេស្អប់ទៀតកុំប៉ិនសុំពេកនាំឲ្យបែកមិត្តកុំស្មុគស្មាញពេករឿងណាត្រូវកើតខាត់ក៏មិនបានដែរលំបាកចិត្តពេកទៅដោះអីមិនចេញដដែលដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំចង់ឲ្យតែគេយល់ពីអ្នកអ្នកត្រូវចេះយល់ពីគេខ្លះផងពូកែប៉ុណ្ណាក៏មិនត្រូវធ្វេសប្រហែសដែរមានស្រឡាញ់មានស្អប់មានជួបមានព្រាត់ជារឿងធម្មតាខឹងគេធ្វើបាបចិត្តខ្លួនឯងគ្មានអ្នកណាធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅកុំនិយាយរឿងក្តៅក្រហាយច្រើនពេកខាតពេលផងខូចចិត្តផងមានបាបទៀតបណ្ដុះចិត្តស្រឡាញ់បណ្ដេញចិត្តស្អប់ជីវិតបានសុខស្ងប់ច្រើនកុំបណ្ដោយឲ្យចិត្តរវើរវាយពេករៀនកាត់ឲ្យខ្លីៗខ្លះទៅទើបមិនសូវស្មុគស្មាញកុំចូលចិត្តជន់ជើងគេឯងពេកក្រែងឈរជើងមិនបានយូរបើសរសើរសរសើរឲ្យគេឮគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់ជីវិតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុក្ខពេកបើជីវិតមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញ ច្រើនជាមនុស្សល្ងង់ ព្រោះចូលចិត្តដុតខ្លួនឯង ស្រឡាញ់ខ្លាំង ពេលព្រាត់ទុក្ខក៏ខ្លាំងដែរ ធ្វើជាមនុស្សទឹក កុំធ្វើជាមនុស្សភ្លើង កុំសន្សំរឿងក្តៅក្រហាយពេក ខួរក្បាលអ្នកមិនមែនជាធុងសំរាមទេ កុំផ្ញើសេចក្តីសុខលើរបស់ខាងក្រៅទាំងស្រុងពេក ប្រយ័ត្នខកចិត្ត សាទរពេលគេបានជោគជ័យ អ្នកបានបុណ្យផង បានមិត្តភាពផង នរណាក៏មានកំហុសដែរ ហើយការចាប់កំហុសអ្នកដទៃមិនមែនជាការងារចាំបាច់របស់អ្នកទេ គ្មានអ្នកណាបានជោគជ័យដោយខ្វះការតស៊ូឡើយ ទឹកចិត្តមេត្តាធ្វើឲ្យចិត្តអ្នកត្រជាក់មុនគេ គ្មានអ្នកណាចេះតែធ្វើតាមចិត្តយើងគ្រប់ពេលទេ រៀនអត់ធន់ខ្លះទៅ បើខុសសុំទោសគេទៅ ឆាប់ចប់រឿង កុំទើសច្រើនពេក ពិបាកតែខ្លួនឯង ខឹងច្រើន ឈ្លោះច្រើន ចម្រើនទុក្ខ បើគិតទៅចេញមាសចេញប្រាក់ ចាំគិតឲ្យច្រើន កុំចូលចិត្តរមាស់មាត់និយាយដើមគេពេក បាបហើយមានកម្មពៀទៀត កាប់ប្រឡាយទើបទឹកវាហូរ ប្រឹងសាងទើបសំណាងកើត កុំចូលចិត្តជាន់ជើងគេឯង ក្រែងឈរជើងមិនបានយូរ បើសរសើរ សរសើរឲ្យគេឮគ្រប់គ្នា បើបន្ទោស រកកន្លែងណាស្ងាត់ បើដាស់តឿនគេ ត្រូវមើលពេល តាំងចិត្តឲ្យល្អ ហើយនិយាយឲ្យពីរោះស្ដាប់ផង ពពកខ្មៅនៅលើក្បាល ស្មុគស្មាញច្រើន មួម៉ៅច្រើន ព្រួយបារម្ភច្រើន គិតច្រើន នាំឲ្យអ្នកមានទុក្ខក៏ច្រើនដែរ ហើយបើបណ្ដែតបណ្ដោយយូរយូរទៅ អ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវា ជីវិតអ្នកនឹងវិលវល់រកសុខមិនសូវឃើញឡើយ អ្នកត្រូវចាប់ផ្ដើមតាមដានចិត្តអ្នកពីពេលនេះតទៅ ទម្លាប់វាឲ្យគិតរឿងល្អល្អ រឿងបុណ្យកុសល រឿងបច្ចុប្បន្ន រឿងណាហួសហើយ ឲ្យវាហួសទៅចុះ កុំស្ដាយអី ហើយរឿងណាមិនទាន់មកដល់ទេ ក៏កុំកើតទុក្ខពេកអីដែរ ជួបរឿងណា ដោះរឿងនឹងទៅ រៀនទាញចិត្តអ្នក ឲ្យចេញពីរឿងមួម៉ៅក្តៅក្រហាយទាំងឡាយវាពិបាកណាស់តែអ្នកត្រូវតែទម្លាប់បន្តិចម្ដងបន្តិចម្ដងទម្លាប់តាមតាមដានវាទម្លាប់មើលវារឿយរឿយទម្លាប់អប់រំវាឲ្យមានខន្តីអត់ធន់មានមេត្តាមានភាពរួសរាយរាក់ទាក់អត់ឱនយោគយល់មានបញ្ញាស្មារតីហ៊ានទទួលស្គាល់ការពិតនៃជីវិតរឿងល្អក៏ព្រមទទួលរឿងមិនល្អក៏ប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីប្រឹងទៅប្រឹងដោយក្តីសង្ឃឹមដោយភាពស្វាហាប់ដោយគុណធម៌ដោយភាពស្រស់ស្រាយធ្វើដូច្នេះបានចិត្តអ្នកនឹងស្រឡះស្រលំច្រើនអ្នកនឹងមិនសូវមានទុក្ខឡើយ។